លោកអ្នកឧកញ៉ាលីហ៊ូដឹកនាំរៀបចំពិធីសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំរបស់សមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជានៅព្រឹកស្អែកនេះ។ កម្មវិធីទូរស័ព្ទ VET Express ផ្ដល់ជូនសេវាកម្មដឹកអ្នកដំណើរនិងសេវាកម្មជួលរថយន្តឈានមុខគេដែលគ្របដណ្ដប់ទូទាំងប្រទេសកម្ពុជានិងក្រៅប្រទេសសេវាកម្មដឹកជញ្ជូននិងបញ្ញើអីវ៉ាន់ប្រកបដោយសុវត្ថិភាពគ្របដណ្ដប់ទូទាំងប្រទេសកម្ពុជានិងអន្តរជាតិ។ លោកអ្នកឧកញ៉ាលីហ៊ូប្រធានសមាគមអភិវឌ្ឍលំនៅឋានកម្ពុជានឹងដឹកនាំរៀបចំពិធីសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2025និងលើកទិសដៅការងារសម្រាប់ឆ្នាំ2026របស់សមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជាចាប់ពីព្រឹកថ្ងៃទី6ខែមីនាឆ្នាំ2026នៅសណ្ឋាគារ Hyatt Regency រាជធានីភ្នំពេញ។ ចំពោះពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2025និងលើកទិសដៅការងារសម្រាប់ឆ្នាំ2026សមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជានឹងត្រូវរៀបចំធ្វើឡើងនៅរសៀលក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ពីអាដាមសាយសំអាល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់អមដោយថ្នាក់ដឹកនាំក្រសួងជាច្រើនរូបផងដែរ។ ទូកល្បឿនលឿនប៊ូវ៉ាស៊ីកម្ពុជាសម្រាប់ដំណើរកម្សាន្តទៅកាន់កោះរ៉ុងកោះរ៉ុងសន្លឹមនិងកោះស្ដេចកាន់តែងាយស្រួលប្រើសេវាកម្មដ៏ល្អបំផុតជាមួយកម្មវិធីទូរស័ព្ទ VET Express។ Download ឥឡូវនេះ។